ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាលោកយាយណយសំណាងធ្វើសំណាក់ចុងក្រោយពីជំងឺកូវីដ-19 ចាស់រហូតមកដល់ថ្ងៃនេះលោកយាយណយសំណាងត្រូវបានក្រុមគ្រូពេទ្យយកសំណាកដើម្បីស្វែងរកមេរោគកូវីដ-19លោកចុងក្រោយដើម្បីឲ្យប្រកាសថាលោកយាយពិតជាស្អាតស្បាយឬយ៉ាងណាមុនពេលឲ្យលោកយាយត្រឡប់ទៅកិច្ចហត្ថានវិញបើមិនមានអ្វីប្រែប្រួលប្រសិនបើលទ្ធផលចេញមកអវិជ្ជមាននោះ លោកយាយណយសំណាងនឹងត្រូវបានក្រុមគ្រូពេទ្យអនុញ្ញាតឲ្យត្រឡប់ទៅកិច្ចហត្ថានវិញនៅថ្ងៃនេះឬថ្ងៃស្អែកកូនប្រុសរបស់លោកយាយលោកវណ្ណសាបានអះអាងប្រាប់កសន្តិភាពតាមអេឡិចត្រូនិកនៅថ្ងៃនេះថានៅថ្ងៃនេះក្រុមគ្រូពេទ្យបានមកយកសំណាកលោកនឹងម្ដាយរបស់លោកលោកយាយណយសំណាងដើម្បីពិនិត្យលើកចុងក្រោយ លោកបញ្ជាក់ថាជាលទ្ធផលរូបលោកគឺអវិជ្ជមានចំណែកម្ដាយលោកនៅមិនទាន់ចេញលទ្ធផលនៅឡើយតែសង្ឃឹមអាចអវិជ្ជមានច្រើនលោកថាប្រសិនបើម្ដាយលោកទទួលលទ្ធផលអវិជ្ជមាននោះលោកនឹងម្ដាយអាចចេញទៅផ្ទះវិញបាននៅថ្ងៃនេះឬថ្ងៃស្អែកតាមការសម្រេចរបស់ក្រុមគ្រូពេទ្យយ៉ាងណាបើតាមលោកវណ្ណសា លោកនៅមិនទាន់ច្បាស់នៅឡើយទេថាក្រុមគ្រូពេទ្យនឹងចេញលិខិតបញ្ជាក់ឲ្យលោកនឹងម្ដាយត្រឡប់ទៅផ្ទះវិញឬយ៉ាងណាព្រោះត្រូវរងចាំលទ្ធផលតេស្តចុងក្រោយម្ដាយរបស់លោកដែលនឹងចេញនៅថ្ងៃនេះជាការកត់សម្គាល់អាការៈជំងឺរបស់លោកយាយណយសំណាងបានវិវត្តមកភាពល្អប្រសើរច្រើនហើយក្រោយពីបានសម្រាកព្យាបាលអស់រយៈពេលខ្លីដោយសារជំងឺកូវីដ-19 ដែលមានការយកចិត្តទុកដាក់ពេលសំណាក់ថ្នាក់ដឹកនាំមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរួមទាំងក្រុមគ្រូពេទ្យជួរមុខទាំងអស់ពេលនេះស្ថានភាពលោកយាយណយសំណាងបានធូរស្រាលរឹងមាំឡើងវិញហើយតារាជើងចាស់លោកយាយណយសំណាងត្រូវគេរកឃើញថាលោកយាយបានឆ្លងជំងឺ កូវីដ-19ហើយត្រូវបានក្រុមគ្រូពេទ្យដឹកយកមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត ដំណឹងពីឆ្លងជំងឺកូវីដ-19របស់លោកយាយណយសំណាងត្រូវបានផ្សព្វផ្សាយដោយកូនប្រុសរបស់លោកយាយគឺលោកវណ្ណសាខណៈដែលលោកបានឆ្លងជំងឺនេះពីម្ដាយរបស់ខ្លួនផងដែរយ៉ាងណាក្រោយពីការខិតខំយកចិត្តទុកដាក់ព្យាបាលពីសំណាក់ក្រុមគ្រូពេទ្យនោះមកទល់ពេលនេះអាការៈជំងឺរបស់លោកយាយណយសំណាងបានត្រឡប់មកភាពធូរស្រាលហើយ ករណីឆ្លងជំងឺកូវីដ-19របស់លោកយាយណយសំណាងនាពេលនេះមិនត្រូវបានប្រភពអះអាងឲ្យបានច្បាស់ទេថាលោកយាយបានឆ្លងពីណាមកឡើយប៉ុន្តែបើតាមការសង្ស័យពីកូនប្រុសរបស់លោកយាយបានសន្និដ្ឋានថាម្ដាយរបស់ខ្លួនទំនងជាអាចឆ្លងជំងឺនេះនៅពេលដែលលោកយាយបានទៅផ្សារដើម្បីទិញម្ហូបចា៎ ចាស់ហើយអត្តបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា